បាទបងប្អូនណាពេលព្រឹកអត់សូវមានពេលហើយរវល់ការងារច្រើនបាទខ្លាច់ផ្លូវស្ទះផងពិបាករកអីញ៉ាំផងបាទបងប្អូនអាចញ៉ាំដូចខ្ញុំបានបងប្អូនបាទទីមួយបងប្អូនមានតែកំប៉ុងក្លុកនេះមកកំប៉ុងក្លុកយើងនេះមានដែកខាងក្នុងបងប្អូនបាទដែកនេះសម្រាប់បំបែកម្សៅបាទហើយបងប្អូនមានតែទឹកសុទ្ធ OK ទឹកសុទ្ធមួយដបមកបាទហើយនេះកំប៉ុងវែងនេះបាទរសជាតិវ៉ានីឡាបាទខ្ញុំចូលចិត្តវ៉ានីឡាបាទជាប្រភេទម្សៅអញ្ចឹងបងប្អូន ហើយមួយទៀតបាទនេះជាប្រភេទប្រូតេអ៊ីនបាទអញ្ចឹងវិធីលាយស្រួលទេបាទអញ្ចឹងមានន័យកំប៉ុងវែងនេះយើងដាក់វា2ស្លាបព្រាហើយកំប៉ុងខ្លីនេះ1ស្លាបព្រាដាក់ចូលក្នុងកំប៉ុងក្លុកមកហើយបងប្អូនដាក់ទឹកសុទ្ធបាទអាចកន្លះហ្នឹងបងប្អូនបាទហើយបងប្អូនក្លុកតែ3នាទីគឺជាការស្រេចតែងាយស្រួលក្នុងការធ្វើមែនតើណាហ្នឹងហើយអញ្ចឹងបើសិនបងប្អូនគិតថាអត់មានពេលបងប្អូនជំរឿសដែលពិបាកនៅក្នុងការរកអីញ៉ាំពិបាកពេកបងប្អូនអាចញ៉ាំដូចខ្ញុំបានបាទអរគុណច្រើន។